ដងមនុស្សមានច្រើនរូបភាពក្នុងនោះករណីនេះគឺជ្រកក្រោមស្លាកកោសជុកកន្លែងសប្បាយនានានិងហាងខារ៉ាអូខេជាដើមដែលបញ្ហានេះត្រូវមានការចូលរួមទប់ស្កាត់ឲ្យខានទៅបានពីអ្នកពាក់ព័ន្ធទាំងអស់ពិសេសកម្លាំងសមត្ថកិច្ចអាយដាមបន្តថាជនទុច្ចរិតតែងតែប្រើគ្រប់មធ្យោបាយនិងគ្រប់រូបភាពក្នុងការបន្លំភ្នែកសមត្ថកិច្ចដើម្បីធ្វើការជួញដូរមនុស្សនិងធ្វើការរំលោភបំពានផ្លូវភេទទៅលើស្ត្រីនិងកុមារដែលបញ្ហានេះយើងត្រូវតែផ្ដោតការយកចិត្តទុកដាក់ទៅលើកន្លែងមួយចំនួនដូចជាកន្លែងកោះជប់ក្លឹបកម្សាន្តខារ៉ាអូខេនិងតាមភោជនីយដ្ឋានផ្សេងៗឡើយដែលទីតាំងខាងលើនេះវាមើលទៅហាក់ធម្មតាប៉ុន្តែអាចកាត់ឡើងនៅអំពើជួញដូរមនុស្សគ្រប់ពេលវេលាបើយើងមិនប្រកបប្រជាខ្លួនឯងនោះអាយដាមអគ្គលេខាធិការរងបន្ថែមទៀតថាដើម្បីធ្វើការទប់ស្កាត់បង្ការនិងបង្ក្រាបឲ្យទាន់ពេលវេលាអ្នកពាក់ព័ន្ធទាំងអស់រួមទាំងសមត្ថកិច្ចនិងប្រជាពលរដ្ឋគ្នាដើម្បីកំណត់សញ្ញាឲ្យបានច្បាស់លាស់ពិសេសគឺត្រូវតែធ្វើការតាមដានរាល់សកម្មភាពជនសង្ស័យដែលយើងសង្ស័យថាអាចនឹងធ្វើការជួញដូរមនុស្សនៅក្នុងមូលដ្ឋានរបស់ខ្លួនដូច្នោះនៅក្នុងវគ្គបណ្ដុះបណ្ដាលនេះនឹងជួយបន្ថែមទៀតដល់អ្នកពាក់ព័ន្ធបានដឹងនិងយល់កាន់តែច្បាស់អំពីល្បិចរបស់ជនសង្ស័យនិងមានវិធានការក្នុងការប្រយុទ្ធប្រឆាំងលើបទល្មើសជួញដូរមនុស្សនេះឲ្យកាន់តែថយចុះនិងរួមគ្នាដោះស្រាយកិច្ចការមួយនេះឲ្យមានប្រសិទ្ធភាពនិងប្រសិទ្ធផលបើតាមការដឹងពីលោកស្រីនូសវណ្ណីអភិបាលរងខេត្តតាកែវនិងជាប្រធានគណៈកម្មាធិការប្រយុទ្ធប្រឆាំងការជួញដូរមនុស្សខេត្តការបើកវគ្គបណ្ដុះបណ្ដាលនេះមានគោលបំណងដើម្បីពង្រឹងសមត្ថភាពដល់ក្រុមអ្នកជំនាញអន្តរមន្ទីរអង្គភាពនិងយល់ដឹងពីវិធានការសម្រាប់ប្រយុទ្ធប្រឆាំងអំពើជួញដូរមនុស្សក្នុងខេត្តដើម្បីរួមគ្នាលុបបំបាត់បទល្មើសនេះនិងជួយដោះជនរងគ្រោះពីជនទុច្ចរិតបានទាន់ពេលវេលាយើងសង្ឃឹមថាតាមរយៈវគ្គបណ្ដុះបណ្ដាលនេះមន្ត្រីទាំងអស់នឹងទទួលបាននូវចំណេះដឹងហើយធ្វើអាណត្តិទប់ស្កាត់ក៏ដូចជាការពារបាននៅការជួញដូរមនុស្សជាពិសេសគឺជនដែលងាយរងគ្រោះបំផុតនោះគឺស្ត្រីនិងកុមារព័ត៌មានជាបន្តគឺយើងទៅកាន់ខេត្តកណ្ដាលដែលលោកនាងបានជ្រាបហើយបញ្ហាបូមខ្សាច់ខុសច្បាប់គ្មានអាជ្ញាប័ណ្ណហើយការបូមខ្សាច់ពុំមានបច្ចេកទេសទីនោះគឺជាបញ្ហាដែលបង្កឲ្យមានការបាក់ច្រាំងទន្លេដែលផ្ដល់ផលប៉ះពាល់ដល់លំនៅឋានរបស់បងប្អូនជីវរដ្ឋក៏ដូចជាបញ្ហាបរិស្ថានបណ្ដាហើយដូច្នេះហើយបានជានៅក្នុងខេត្តកណ្ដាលកាលពីពេលថ្មីៗនេះមានរៀបចំនៅវេទិកាសាធារណៈដើម្បីពិគ្រោះយោបល់ជាមួយនឹងប្រជាពលរដ្ឋស្ដីអំពីការបូមខ្សាច់ស្ដារទន្លេបញ្ហាបូមខ្សាច់ខុសច្បាប់គ្មានអាជ្ញាប័ណ្ណពុំមានបច្ចេកទេសត្រឹមត្រូវគឺបានបង្កឲ្យមានបញ្ហាបាក់ច្រាំងទន្លេដែលផ្ដល់ផលប៉ះពាល់ដល់លំនៅឋានរបស់ប្រជាជនរស់នៅតាមដងទន្លេជាបន្តបន្ទាប់ដូច្នេះដើម្បីដោះស្រាយនិងបំភ្លឺពីបញ្ហានេះឲ្យកាន់តែច្បាស់នៅក្នុងវត្តតាខ្មៅក្រុងតាខ្មៅខេត្តកណ្ដាលមានបើកវេទិកាសាធារណៈពិគ្រោះយោបល់ជាមួយប្រជាពលរដ្ឋស្ដីពីការបូមខ្សាច់ស្ដារទន្លេដើម្បីសម្រួលដល់ចរាចរណ៍ផ្លូវទឹកក្រោមអធិបតីភាពឯកឧត្តមបណ្ឌិតម៉ៅភិរុនអភិបាលនេះគណៈអភិបាលខេត្តកណ្ដាលឯកឧត្តមដិតទីណារដ្ឋលេខាធិការក្រសួងរាយនិងធម្មពលមន្ត្រីពាក់ព័ន្ធនានានិងប្រជាពលរដ្ឋជាង500នាក់ដែលមកពីសង្កាត់ដើមមាននិងសង្កាត់តាខ្មៅឯកឧត្តមដិតទីណាបានពន្យល់ពីកត្តាដែលបង្កឲ្យមានការបាក់ច្រាំងគឺដោយសារតែនៅកណ្ដាលទន្លេមានភាពរាក់ធ្វើឲ្យខ្សែទឹកបុកមកខាងច្រាំងទន្លេបង្កជាការបាក់ស្រុតហើយក៏អាចបណ្ដាលមកពីទូកនិងកណុតធំបាក់នៅជិតច្រាំងផងដែរលើពីនេះគឺការបូមខ្សាច់បែបអនាធិបតេយ្យគ្មានអាជ្ញាប័ណ្ណត្រឹមត្រូវពីស្ថាប័នជំនាញគ្មានបច្ចេកទេសដែលមិនបានសិក្សាពីជំរឿនិងចរន្តទឹកហូររបស់ទន្លេឯកឧត្តមក៏បានបញ្ជាក់ទៀតថាការបូមខ្សាច់តាមបែបបច្ចេកទេសគឺមិនធ្វើឲ្យមានផលប៉ះពាល់ដល់ទន្លេទេតែថែមទាំងជួយដល់ទន្លេឲ្យមានជំរឿធ្វើឲ្យចរន្តទឹករត់ត្រូវគន្លងជៀសផុតពីការបាក់ច្រាំងពិសេសជួយឲ្យចរាចរណ៍របស់នាវានិងកាណូតធំអាចដឹកទំនិញបានច្រើនកាត់បន្ថយការទំនិញធ្ងន់នៅលើផ្លូវគោកដែលធ្វើឲ្យផ្លូវមិនងាយខូចខាតហើយដើម្បីស្ដារទន្លេដែលជារបស់យើងទាំងអស់គ្នាឲ្យមានស្ថិរភាពយូរអង្វែងសូមបងប្អូនមេត្តាជួយសហការនិងតាមដានរាល់សកម្មភាពបូមខ្សាច់ដែលគួរឲ្យសង្ស័យខុសនិយមការគ្មានអាជ្ញាប័ណ្ណសូមរាយការណ៍ឯកឧត្តមម៉ៅភិរុនមានប្រសាសន៍ថាបញ្ហាបូមខ្សាច់នេះតាមការសិក្សាគឺអាចបូមបានបើធ្វើតាមបច្ចេកទេសព្រោះការបូមតាមបច្ចេកទេសត្រឹមត្រូវគឺធ្វើឲ្យជួយស្ដារទន្លេដែលរាក់បានមិនបាក់ច្រាំងហើយខ្សាច់ដែលបានមកនោះគឺប្រើសម្រាប់សាងសង់សំណង់ផ្សេងៗក្នុងការអភិវឌ្ឍប្រទេសចាទូរទស្សនិកជនជាទីមេត្រីយើងសូមបន្តទៅព័ត៌មានមួយទៀតគឺតាក់ទងទៅនឹងផែនការប្រើប្រាស់ដីនិងការរៀបចំកសាងប្លង់គោលចានៃការប្រើប្រាស់ដីជាពិសេសទំនាស់តាក់ទងទៅនឹងបញ្ហាដីធ្លីដូចជាសំណង់អនាធិបតេយ្យបញ្ហារំលោភយកដីចំណីផ្លូវចាត្រូវបានលើកឡើងនៅក្នុងកិច្ចប្រជុំនៅត្រួតពិនិត្យសកម្មភាពអនុវត្តការងាររបស់គណៈកម្មការរៀបចំរៀបចំដែនដីនិងនគររូបនីយកម្មសំណង់និងសុរិយោដីខេត្តព្រះវិហារ